គមន៍ជាបន្តមកកានកម្មវិធី Cambodian Idol Vet Live Show សប្តាហ៍ទី8អបអរសាទរខ្លាំងៗម្ដងទៀតទាំងអស់គ្នាមួយមករៀនឯដលវាពាក់កណ្ដាលប្រៃព្រាត់ដែលកំពុងតែផ្សាយចេញពីស្ទូឌីយោហងមី HD TV ស្ថិតនៅផ្សារទំនើបអ៊ីអនម៉លភ្នំពេញជាន់ទី4សម្រាប់កម្មវិធីលំដាប់ពិភពលោក Cambodian Idol ឧបត្ថម្ភផ្ដាច់មុខដោយភេសជ្ជៈបើកម្លាំងខារបើអ្នកតស៊ូដ៏អស្ចារ្យបំពង់ហិតសៀងភីសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយការឈឺចាប់ប្រិមត្តទរទស្សនជនអំបាញ់បីនេះលោកអ្នកបានទស្សនានៃការបង្ហាញនូវសមត្ថភាពរបស់បេក្ខជន2រូបហើយនៅក្នុងពេលនេះលោកអ្នកនឹងបានឃើញនូវវត្តមានរបស់បេក្ខជន2រូបទៀតដែលត្រូវឡើងមកលើឆាកដ៏អស្ចារ្យក្នុងការបញ្ចេញនូវសមត្ថភាពជាបន្តដែលនៅក្នុងពេលនេះការបង្ហាញនូវសមត្ថភាពគឺតម្រូវទៅលើបេក្ខជនសៅឧត្តមបេក្ខជនសៅឧត្តមមានលេខសម្គាល់លេខ3សូមអបអរសាទរតាំងពីដំបូងដែលខ្ញុំកាន់ពាក្យយកមកដាក់នៅក្នុងកម្មវិធី Cambodian Idol គឺខ្ញុំមានក្តីស្រមៃមួយគឺចង់ក្លាយជាតារាចម្រៀងដ៏ល្បីហើយខ្ញុំកាន់តែរំភើបព្រោះថាក្តីស្រមៃនេះគឺកាន់តែគៀកមែនទែនសម្រាប់ខ្ញុំអ្វីដែលធ្វើឲ្យខ្ញុំស្ទើរតែមិនជឿនៅពេលនេះគឺខ្ញុំអាចឈានមកដល់វគ្គពាក់កណ្ដាលប្រៃព្រាត់ដែលធ្វើឲ្យខ្ញុំនឹងថាខ្ញុំមានអ្នកគាំទ្រកាន់តែច្រើនសម្រាប់សប្តាហ៍វគ្គពាក់កណ្ដាលប្រៃព្រាត់នេះវិញ្ញាសាសម្រាប់ខ្ញុំគឺពិតជាពិសេសមែនទែនហើយខ្ញុំសង្ឃឹមថាវិញ្ញាសាមួយនេះនឹងធ្វើឲ្យទស្សនិកជនកាន់តែពេញចិត្តលើសមត្ថភាពរបស់ខ្ញុំសូមទស្សនិកជនបន្តបោះឆ្នោតគាំទ្រមកលើរូបចម្បាសៅឧត្តមដែលមានលេខសម្គាល់លេខ3 Cambodian Idol វគ្គ High School វគ្គពាក់កណ្ដាលផ្ដាច់ព្រួតជីវិតមានជីវិតជាខ្យល់បក់ខ្វល់បំរើចិត្តស្ងួតលួងលោមប្រឹងជួបចិត្តថែទូយ៉ាងណាឲ្យតែអូនស្ងួនដាក់ទៀនចិត្តស្មោះយកចូលគប់ចិត្តអូនមិនបានមកយ៉ាងមើលស្នេហ៍ច្រើនពោះជាខ្យល់ខ្វះរូបក្រឹមសោះគេបំភ្លេចសូនឈ្មោះព្រោះអូនចង់ឲ្យបងសិនស័យបងស្លាប់មិនបានព្រោះនៃស្ដាយអូនបងមិនព្រមសូនបើមិនបានឡើយមកអូនពិតមិនអាចតាក់ទៀនបងបានត្រឹមតែគេងសោថ្ងៃណាទើបមានចិត្តស្មោះម្ដងហេតុអ្វីមើលរំលងឲ្យទៀនទៅគេថ្មី
ាខ្យល់នៅលោមចិត្តកាយទោះអូនដេញមិនឆ្ងាយចាំស្រីចាំស្នេហ៍តែផុតអាល័យចាំទាំងទ្រូងរៀងរៃចាំរូបស្រីដាក់ទៀងចិត្តស្មោះបានស្លាប់មិនបានសូនបើមិនបានថ្លៃបាក់ក្លាប់មិនបានព្រោះនៅស្នេហ៍ព្រៃទីផ្ដាំចរណៃសុំទៀនចិត្តមួយសមុទ្របាក់ក្លាប់មិនបានព្រោះនៃផ្លែព្រៃទីក្ដាប់ចរណៃសុំមានចិត្តស្មោះអរគុណបាទអរគុណនៅសំឡេងគ្រប់ត្រហើយជារំងងក៏សូមអនុញ្ញាតក៏រូវជំនាញសួរទៅដល់បងគណៈកម្មការទាំង4ហើយក៏ដូចជាបងប្អូនដែលបានចូលរួមទស្សនាផ្ទាល់នៅទីនេះក៏ដូចជាទស្សនាផ្ទាល់នៅតាមគេហដ្ឋានផងដែរសប្បាយអត់បាទអរគុណច្រើនអរគុណចង់ស្ដាប់មកបានទៀតអត់អរគុណអរគុណរីរីជាមួយនឹងខ្ញុំបាទជាបន្តអរគុណក្រៅពី sorry តែបងដែលចេញពីអូនពីខ្លួនធ្វើឲ្យអូនទឹកភ្នែកឲ្យបងនេះសុំទោសព្រោះឃើញគេនូលអោជាបងទៅគិតថាមិនស័ក្តិសមតែពេលវេលាដែលគ្មានមុំបងយំនឹកអូនរាល់ថ្ងៃបងសុំជួយទឹកភ្នែកក៏ស្លាប់តែឈឺចាប់ដែលបងបានធ្វើកន្លងមកនៅខានកណ្ដាលអូនណាទៅមក My love Don't cry ពីបានទេរឿងកន្លងបងជល់ខំទើបដាច់ចិត្តស្័យ Goodbye ហើយចិត្តនេះមិនដែលឃ្លាតងាយនៅបារម្ភពីអូនពេលដឹងអូនពិតត្រូវការបងទើបដឹងអូនឈឺចាប់ខ្លាំងសម្រាប់បងក៏ដូចគ្នាបងឈឺខ្លាំងពេលនឹកអូនអូបងសុំជួយទឹកភ្នែកកុំដកអូនដល់ថ្ងៃក្រោយក៏ស្នាក់តែឈឺចាប់បងនៅក្លាហានកាន់ណៃ
Yeah. បងសុំជួយទឹកភ្នែកកុំណោអូនណោថ្ងៃស្លាប់បងស្នងតែជួយចាប់ដែលបងបានធ្វើកន្លងមកនៅខានកាន់ណៃអូនណាស់ទៅមក My love Don't cry ទៀតបានទេបងសុំជួយទឹកភ្នែកโอ้โหផ្ដោសេតណៃជឿនដល់បេក្ខជនសៅដងអូយបាទមើលទៅបាទហូរពេញតែឆាដល់បាទជំនឿសួរសៅដំតែងតែរស់សប្ដាហ៍មើលទៅមានប៉តទៅធ្វើឲ្យបងប្អូនយើងគាត់សុបាយបាទរាត្រីនេះក៏អញ្ចឹងដែរបាទស្រែកមកអញ្ចឹងមានបងប្អូនខ្លះគាត់លោតតាមបាទមីងដុនក្រៃបាទអរគុណសៅដំបាទដំមិនដែរមានអារម្មណ៍មិនដែរទៅថ្ងៃនេះសុបាយខ្លាំងមែនតើព្រោះឃើញបងប្អូនគាត់សុបាយតាមខ្ញុំដែរបងតាមវត្តចម្រៀងហើយជួយមានអារម្មណ៍រំភើបខ្លាំងមែនទែនរាល់សប្តាហ៍មុនទៅទៀតបាទចា៎ពេលឃើញបងប្អូនសុបាយចឹងចង់ច្រៀងបន្ថែមទៀតណាចង់ច្រៀងបន្ថែមទៀតបងបាទអត់អីទេបន្ថែមមានព្រោះនៅជុំទី2ទៀតជុំទី2ចា៎អរគុណឥឡូវនេះស្ដាប់យោបល់ពីគណៈកម្មការរបស់យើងក្នុងការផ្ដល់យោបល់ជូននៅលើឧត្តមដែលច្រៀងអមាញ់មិញនេះឥឡូវនេះសូមអញ្ជើញលោកនប់មាជរិតបាទផ្ដល់យោបល់ជូនបទចម្រៀងពីរបទនេះគឺតឹងខ្លាំងណាស់បើនិយាយពីណោតភ្លេងគឺនៅខាងលើភាកច្រើនគឺច្រើនមែនទែនដូច្នេះនៅក្នុងថ្ងៃនេះគឺឧត្តមបកស្រាយបានប្រពន្ធនេះបងគិតថាសមត្ថភាពឧត្តមពិតជាមិនធម្មតាសម្រាប់បងហើយជាជាក់ថាទស្សនវិជ្ជជននឹងបោះឆ្នោតឲ្យឧត្តមឈ្មោះទៅកាន់វគ្គបដិប្រត់អរគុណអរគុណច្រើនជាបន្តសូមអញ្ជើញលោកឈុនសវណ្ណរាជអរគុណឃើញថាឧត្តមតែងតែវិវត្តខ្លួនឯងបានល្អមែនទែនជាមួយនឹងបទចម្រៀងដែលជាវិញ្ញាសារបស់កម្មវិធី Cambodian Idol បានដាក់ឲ្យតែបងអូនធ្វើបានល្អបងពេញចិត្តនឹងសមត្ថភាពឧត្តមនៅក្នុងថ្ងៃនេះជូនពរឧត្តមជោគជ័យនៅក្នុងយុគនេះបាទសូមអរគុណបាទឥឡូវនេះបន្តសូមអញ្ជើញលោកព្រាបសវណ្ណឧត្តមធ្វើបានល្អទាំងសំឡេងបែករបស់បងអូនទាំងសំឡេងគេហៅសំឡេង smooth ទៅគឺបងអូនធ្វើបានល្អបទ rock គឺត្រូវការពីរនឹងបូកបញ្ចូលគ្នាបងអូនធ្វើបានល្អឧត្តមអរគុណចាជាបន្តសូមអញ្ជើញកញ្ញាអូស្គុនកញ្ញាចាឧត្តមហាក់ដូចជាបានត្រៀមខ្លួនរួចរាល់ក្នុងការប្រើប្រាស់សម្លេងរបស់ខ្លួនទៅលើ bot rock ក៏ដូចជាការរៀបចំខ្លួននៅក្នុងថ្ងៃនេះដូច្នេះទាំងការប្រើប្រាស់សម្លេងបែប rock របស់បងអូនគឺ bot ចម្រៀងនឹងគឺស៊ីជាមួយនឹងសម្លេងរបស់បងអូនតែម្ដងហើយទាំងកាយវិការទាំងការរៀបចំខ្លួនគឺពិតជាស័ក្តិសមជាតារាចម្រៀងមួយរូបពិតមែនដូច្នេះបងសូមជូនពរឲ្យឧត្តមបានឈ្មោះទៅវគ្គផ្ដាច់ព្រាត់នៅក្នុងសប្ដាហ៍ក្រោយចាបាទសូមអរគុណគណៈកម្មការទាំង4រូបដែលបានផ្ដល់ជាយោបល់បាទទៅលើការច្រៀងរបស់ឧត្តមអំបញ្ញមីនេះហើយក៏ជូនពរឧត្តមដូចគ្នាណាសូមឲ្យឧត្តមអាចបន្តទៅវគ្គផ្ដាច់ព្រាត់អរគុណច្រើនអបសាទរជូនដល់ប្រជាជនសៅដងបាទដូច្នេះសូមជម្រាបជូនថាបើសិនជាប្រិមត្តទ្រទស្សនវិជ្ជជនពេញចិត្តទៅលើសមត្ថភាពរបស់ប្រជាជនសៅឧត្តមសម្រាប់ប្រជាជនសៅឧត្តមមានលេខសម្គាល់លេខ3ប្រិមត្តទ្រទស្សនវិជ្ជជនការបង្ហាញសមត្ថភាពរបស់បេក្ខជនបៃខេណេឌីចេះតែបន្តទៅមុខជាបន្តទៀតដោយឡែកយើងនៅសល់បេក្ខជនមួយរូបទៀតដែលមិនទាន់បានបង្ហាញសមត្ថភាពជូនទៅដល់លោកអ្នកនៅក្នុងជុំទី1នេះដូច្នេះសូមទស្សនាការបង្ហាញសមត្ថភាពរបស់បេក្ខជនដែលមានលេខ